กระทรวงสุขาภิบาลมันอนุญาตឲ្យមានការហាយក្បួនអ្នកបាត់បង់ជីវិតដោយ Covid ទៅបញ្ចុះឡើយប៉ុន្តែក្រុមគ្រួសារនិងអ្នកសែងអាចចូលរួមបានតែមិនឲ្យលើកពីចំនួន2អ្នកនោះទេបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលកម្ពុជានឹងជូនដំណឹងដល់ជនរួមជាតិបងប្អូនប្រជាពលរដ្ឋទាំងអស់ឲ្យបានជ្រាបថាករណីដែលក្រសួងសុខាភិបាលអនុញ្ញាតឲ្យមានការចូលរួមមិនលើសពី2នាក់សម្រាប់អ្នកទៅចូលរួមនៅក្នុងវិធីហែជនរងគ្រោះដែលបាត់បង់ដោយជំងឺ Covid មិនត្រឹមតែប៉ុណ្ណោះក៏មិនអនុញ្ញាតឲ្យមានការបញ្ចុះជាលក្ខណៈហែក្បួនដែរពីព្រោះថាវាអាចបង្កឲ្យមានករណីឆ្លងរីករាលដាលជាទ្រង់ទ្រាយធំចំពោះបញ្ហា Covid ដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសរបស់យើងនៅពេលបច្ចុប្បន្ននេះលោកសាស្ត្រាចារ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលមុំប៊ុនហេងនិងជាប្រធានគណៈកម្មាធិការអន្តរក្រសួងដើម្បីប្រយុទ្ធប្រឆាំងនឹងជំងឺ Covid ចំពោះការបញ្ចុះសពអ្នកដែលបាត់បង់ជីវិតដោយសារជំងឺ Covid ឬក៏សែងក្តារមជូរយកទៅបញ្ចុះគឺត្រូវមានចំនួនពី4ទៅ6នាក់និងត្រូវដាក់សម្ភារៈការពារឲ្យបានត្រឹមត្រូវហើយសមាជិកគ្រួសារឬអ្នកចូលរួមត្រូវពាក់ម៉ាស់ការពារឲ្យបានត្រឹមត្រូវនិងត្រូវកំណត់ចំនួនមិនឲ្យលើសពី10នាក់ព្រមទាំងត្រូវរក្សាគម្លាតរវាងអ្នកចូលរួមចំនួន1ម៉ែត្រកន្លះពីគ្នានិងនៅឲ្យឆ្ងាយពី3ម៉ែត្រពីអ្នកបាត់បង់ជីវិតដោយ Covid ព្រមទាំងមិនអនុញ្ញាតឲ្យមានការហែក្បួនជាលក្ខណៈទ្រង់ទ្រាយធំហើយលោករដ្ឋមន្ត្រីបានបន្ថែមទៀតថាលើពីនេះទៅទៀតគ្រប់អ្នកដែលបាត់បង់ជីវិតដោយ Covid គឺមិនអនុញ្ញាតឲ្យធ្វើកសលវិច័យឬក៏វះកាត់ចំពោះអ្នកបាត់បង់ជីវិតគឺត្រូវបានរៀបចំដោយរុំក្រណាត់រួចដាក់នៅក្នុងថង់ផ្លាស្ទិកបិទជិតយ៉ាងត្រឹមត្រូវដោយបុគ្គលិកនិងមន្ទីរសុខាភិបាលហើយចំពោះអ្នកដែលបាត់បង់ជីវិតត្រូវបានដាក់ឲ្យមានករណីរក្សាទុកមុនពេលដាក់ចូលនៅក្នុងបាមឈូយកទៅជាបណ្ឋានឬក៏បញ្ចុះដូច្នេះនៅក្នុងឱកាសនៃករណីឆ្លងនៃជំងឺ Covid គឺពុំអាចកើតមានឡើយប្រសិនបើពុំមានការរុះរើឬបើកថង់រុំចំពោះអ្នកបាត់បង់ជីវិតលោករដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកបានបន្តបែបនេះថាករណីបូជានៅជាបណ្ឋានឬក៏បញ្ចុះដែលអនុវត្តទៅតាមគោលការណ៍ណែនាំឲ្យបានត្រឹមត្រូវនិងអ្នកដឹកជញ្ជូនអ្នកបាត់បង់ជីវិតអ្នកលើកសពឬក៏ដាក់ចូលនៅក្នុងក្តារមឈូសនិងលើកមឈូសដាក់នៅលើទីតាំងជាបណ្ឋានគឺត្រូវពាក់ឧបករណ៍ការពារខ្លួនគឺ PPE ឲ្យបានត្រឹមត្រូវដូចជាការពាក់ម៉ាស់ពេទ្យអាវអៀមនឹងការពារខ្លួននឹងស្រោមដៃពេលដែលរៀបចំរួចរាល់ត្រូវដាក់ឧបករណ៍ការពារខ្លួនដោយប្រើរួចនឹងឲ្យបានត្រឹមត្រូវហើយលាងសម្អាតដៃជាមួយនឹងអាកុលឬជែលឬសាប៊ូឬទឹកស្អាតភ្លាមៗដើម្បីកុំឲ្យមានករណីជាប់នៅនឹងដៃឬក៏ជើងឆ្លងរីករាលដាលដល់អ្នកដទៃឬឆ្លងមកខ្លួនឯងដោយមិនដឹងខ្លួននេះគឺជាការផ្ដាំផ្ញើក៏ដូចជាសេចក្តីប្រកាសថ្មីរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like